2 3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  24 ខាងក្រោយ នេះ 23 ប្រហែល 23 មួយហ្នឹងតោះមើលហ្នឹងខាងក្នុងគេថ្មីជាងគីឡូទីឡាននេះនៅស្កុតអីអស់មកផ្លេអស់នោះស្កុតប្រហែលថ្ងៃហ្នឹងអស់សុំពេលសុំពេលអីបាច់បាយៀបចំឡាននេះលក់ចឹងហ្មងព្រោះថ្មីជាងហ្មងថ្មីហ្មងឡាននេះអត់ស្ៀមដែរអត់ស្ៀមមកជុំហ្មងអត់ស្ៀមហើយដែរអត់ស្ៀមមកជុំតើឆ្នាំតានេះ original មកជុំតែម្ដងអត់មានបុកកាត់តស្ងោដូចផងកន្លែងណាទេស៊ីនម៉េចគឺចឹងអស់ហើយ24ក៏ដូចគ្នាដែរ24ដូចគ្នាដូចគ្នាអស់តែគាត់ចង់បានមួយណាក៏បានដែរដូចគ្នានេះ23 24អត់មានខុសគ្នាទេតែឡានស្អាតចាប់អារម្មណ៍បងប្អូនណាទិញដាច់បងមលួបាច់ដោះស្រីតម្លៃដូចគ្នាបងមលួចូលរួមមូល 40% អីសារ2លឹកឯងភើកសារបាត់អូហ្វូតូដកឡានព្រាមលៀមហ្មងអត់ម្បាក់អីច្រើនទេហើយឡានចេញទៅធានាច្បាស់ច្បាស់ហ្មងព្រោះសិតតែឡានថ្មីថ្មីទេអត់មានទិញឡានបុកឡានអីមកលួឲ្យបងប្អូនទេហើយធានាច្បាស់ពីខ្ញុំទៅដល់ក្រុមហ៊ុនឯបានដែរនិយាយចាំមកឲ្យគីឡូតិចឡាននេះចាប់អារម្មណ៍តារ៉ានរីមួយគ្រឿងនេះអាចអញ្ជើញមើលផ្ទាល់បាននៅសាដេប៉ូstop the end កែកាសាំងសូគីមិចតែប៉ុណ្្នឹងបានណាហើយបងប្អូនមានភេទឡានអញ្ចឹងចង់លក់អាចអញ្ជើញមកនេះត្រិនត្រីរ៉ាក់ទ័ររត្រារ៉ាលីអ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 ត់ដូចពីឲ្យទេចង់លក់ក៏យកមកដែរយកបានទទួលទិញចូលដល់អស់ឡានស្អាតតម្លៃជូនម៉ែអែមតែម្ដងបាយបាយ